គរបាលបាននិយាយថាបច្ចុប្បន្ននេះគឺថាមានជនបរទេសជាង 3,000 នាក់បាទដែលកំពុងតែរស់នៅនិងប្រកបមុខរបរនៅក្នុងខេត្តព្រះសីហនុក្រមមន្ត្រីនគរបាលបានឲ្យដឹងថាបច្ចុប្បន្នគឺមានជនបរទេសជាង 3,000 នាក់ស្មើនឹង 45 សញ្ជាតិកំពុងរស់នៅនៅបម្រើការងាររយៈពេលវែងនៅក្នុងខេត្តព្រះសីហនុដែលជាខេត្តទេសចរលំដាប់ទី2របស់កម្ពុជាលោកឧត្តមស្នេហ៍ត្រីហ៊ុនសុរិទ្ធីដែលជាស្នងការរងនគរបាលខេត្តព្រះសីហនុទទួលការងារអន្តរប្រវេសន៍បានប្រាប់ ANN កាលពីថ្ងៃទី19តុលាម្សិលមិញថារហូតមកដល់ពេលនេះជនបរទេសដែលស្នាក់នៅរយៈពេលវែងនៅក្នុងខេត្តព្រះសីហនុមានចំនួន 3,416 នាក់ស្មើនឹង 54 សញ្ជាតិក្នុងនោះគឺជនជាតិចិនស្ថិតនៅក្នុងលំដាប់ទី1ហើយមានមុខរបរភាគច្រើនបម្រើការងារតាមរោងចក្រសហគ្រាសឬសណ្ឋាគារអផាតមិនបាទខុនដូភោជនីយដ្ឋានជាពិសេសគឺបម្រើការងារនៅតាមកាស៊ីណូដែលកំពុងតែមានវត្តមាននៅក្នុងខេត្តព្រះសីហនុសរុបប្រមាណជាង 2,000 នាក់ហើយសម្រាប់ជនជាតិរុស្ស៊ីគឺមានចំនួន160នាក់មុខរបរភាគច្រើនជាតកែហាងផឹកស៊ីឬបម្រើការងារឲ្យគេយ៉ាងណាក៏ដោយលំហូរជនបរទេសដែលមានចំនួនច្រើនជាបន្តបន្ទាប់បានធ្វើឲ្យប្រជាពលរដ្ឋម្ចាស់ស្រុកនៅខេត្តជាប់មកសម្បត្តិមួយនេះបង្ហាញពីការព្រួយបារម្ភអំពីកង្វះការងារធ្វើដោយសារតែជនបរទេសទាំងនោះស្រូបទាញយកបាន